សួស្តីខ្ញុំជាតាតោះថ្ងៃហ្នឹងខ្ញុំមកធ្វើវីដេអូ A Day with Me និយាយទៅចាប់ពីពេលនេះទៅខ្ញុំសន្យានឹងខ្លួនឯងថាខ្ញុំនឹងព្យាយាមចេញវីដេអូឲ្យបានច្រើនតាមដែលអាចធ្វើទៅបានណាព្រោះដោយសារតាមីខ្ញុំនឹងចាគឺសន្យាមួយខ្លួនឯងគឺចេញវីដេអូចិត្ត1លានដងហើយបើថា page វិញផុសដាច់មួយឆ្នាំអីចេញវីដេអូតែ4 5 6វីដេអូហ្នឹងអស់ហើយនិយាយទៅបើមាន fan វិញគឺថា fan អង្គុយល្អ fan អង្គុយជេរត្មងចាហើយជីវិតខ្ញុំគឺងាយៗមែនទែនព្រលឹមឡើងខកពីគេងមករៀបចំផ្ទះសម្បែងតិចតួចហើយគឺយើងចេញទៅធ្វើការហើយធម្មតាគឺខកពីគេងមកគឺគៀកមកធ្វើការមែនទែនហើយមីផ្ទះខ្ញុំទៅកន្លែងធ្វើការហ្នឹងវាឆ្ងាយទៀតជិះឡើងចិត្ត1ម៉ោងអីបើសិនជាស្ទាក់អីចូល1ម៉ោងជាងហើយឥឡូវគឺយើងមកដល់កន្លែងធ្វើការហើយគឺយើងរៀបចំ office យើងតិចតួចបោះសម្អាតអីចឹងហើយគឺយើងចាប់ផ្ដើមអង្គុយធ្វើការហើយហើយសម្រាប់ការងារខ្ញុំគឺងាយងាយមែនទែនអង្គុយតែបុកទូរស័ព្ទតែបុក iPad ហ្នឹងហើយមានធ្វើអីទេបន្ទាប់ពីយើងធ្វើកិច្ចការងារយើងហើយអស់ហើយដល់ថ្ងៃថងហើយក៏ចោះមកញ៉ាំបាយហើយកុំឆ្ងល់ថាចេះប្រាប់ថាដល់ចោះមកញ៉ាំបាយប៉ុន្តែឃើញញ៉ាំពេលញ៉ាំបាយហ្នឹងចាឲ្យ David Me លើកដំបងផ្លិចរឿងថតញ៉ាំបាយនិយាយទៅរាល់ថ្ងៃនេះចាអាយុទើបតែ30ជាងឯងខួរក្បាលដូច80ចឹងអាពេលញ៉ាំបាយហើយត្រូវលើកថ្នាំក៏ភ្លេចលើកថ្នាំដែរតអង្គុយមកផាត់មុខនេះហើយផាត់ម្សៅទៅមកផាត់អីហើយបើនៅអូអញភ្លេចផឹកថ្នាំទាញថ្នាំយកមកផឹកតិចកុំឲ្យថ្នាំហ្នឹងតល្ងាចមិនបានផឹកទៀតនិយាយទៅរាល់ដងអញ្ចឹងឯងបន្ទាប់ពីយើងញ៉ាំថ្នាំហើយក៏យើងនៅបន្តការផាត់មុខរបស់យើងអញ្ចឹងណានិយាយទៅសូត្រសូត្រតិចព្រោះដោយសារតាភ្ញៀវគឺចេញចូលរហូតអញ្ចឹងណាតែអត់ផាត់មុខនឹងចាខ្លាច់ភ្ញៀវរត់ព្រោះដោយសារតាទទួលយកខ្លួនឯងហិតបានចុះត្មងតែភ្ញៀវទេចាបន្ទាប់ពីផាត់មកបានពាក់កណ្ដាលហើយក៏ទាញលេនមកពាក់ឲ្យហើយទៅព្រោះដោយសារតាអត់ពាក់វ៉ែនតាទៅយើងប្រឹងស្រឡឹងពេកយើងមកញប់ទៅវារៀងឈឺក្បាលអញ្ចឹងណាក៏ទាញលេនមកញប់យកមកពាក់ឲ្យហើយទៅបងប្អូនអ្នកដែលគាត់ចង់បានជាមួយ contact lens អាចមករកទិញបានជាមួយហាង Nagati Corner និយាយទៅគឺខ្ញុំអ៊ីលក់លេននៅហាង Nagati Corner ហ្នឹងឯងចង់បានលេនស្អាតៗដូចខ្ញុំពាក់គឺអាចមករកទិញបានណាយើងមានលក់ទាំងលេនធម្មតាជាមួយនឹងលេនមញប់ហើយលេនមញប់របស់យើងហ្នឹងយើងមានចាប់ពី50ដឺក្រេរហូតដល់1000ដឺក្រេហើយវីដេអូ David Me គឺថាចាប់ធំហ្នឹងហើយព្រោះដោយសារតែអត់មានវីដេអូទៅផ្ទះវិញទេព្រោះដោយសារតែយប់ហ្នឹងគេនៅហាងណាអញ្ចឹង OK bye bye.